ជម្រាបសួរអតិថិជន PTC ទាំងអស់គ្នាបាទថ្ងៃនេះសូមបញ្ជាក់ប្រាប់បងប្អូនបន្តិចតទៅទៅនឹងមូលហេតុអីបងប្អូនត្រូវជ្រើសរើសយកហាង PTC Computer ក្នុងការកម្មង់ទិញនៅ model Epson អូខេ អញ្ចឹងខ្ញុំបញ្ជាក់បងប្អូនបន្តិចតទៅទៅនឹង model Epson បាទខាង PTC Computer ខ្ញុំគឺនាំ ចូល direct ពីរោងចក្រតែម្ដងអញ្ចឹង ប្រដាក់ទាំងអស់គឺសុទ្ធតែជា original ហើយធានាគុណភាពនៅតម្លៃបងប្អូនណាតម្លៃគឺសមរម្យមែនទែនអត់ថ្លៃទេដោយសារតែយើងដារិចពីរោងចក្រអញ្ចឹងតម្លៃគឺយើងអត់គិតសេវាច្រើនតង់ទេបាទគឺដារិចតអញ្ចឹងតម្លៃគឺគិតធូរធូរមែនទែនអញ្ចឹងបងប្អូនអាចធ្វើការជាមួយកាន់ហាង PTC Computer យើងខ្ញុំបានបងប្អូនណាបាទអ្វីដែលពិសេសគឺបងប្អូននឹងទទួលបាននៅប្រដាក់ original បាទ